បាទ បាំងធំមែនទែន មិញមិញ ឥឡូវគ្រីស្ទៀនវិញម្ដង គ្រីស្ទៀនងាកទៅស្ដាំបន្តិច គ្រីស្ទៀនទាត់មួយជើង គោល គ្រីស្ទៀនរ៉ូកេស៊ីលវេរ៉ាដូសាន់តូស មួយជើងពីចម្ងាយជិត30ម៉ែត្រ កីឡាករប្រេស៊ីលគាត់បញ្ចូលទីឲ្យព្រះខណ្ឌរាជនាំមកចូលហូនេះ ចេញក្បាច់ពូស្គរទាញមក បានត្រាក់ត្រើកត្រាក់ត្រើកមិនតិចដែរ សប្បាយចិត្តណាស់ បាទ បងប្អូនអ្នកគ្រប់គ្រងហូហឹង។ បាទ យើងមើលពេលដែលប៉ាទីកទម្លាក់ឲ្យគ្រីស្ទៀន គ្រីស្ទៀនទាញផុតមួយមក បងប្អូន ឆ្ងាយមែនទែន មកមកជើងស្ដាប់នេះ យកមុំតូចដែលកីឡាករអាន់ដូនីផ្ដេកខ្លួនសន្ធឹងដៃទៅ។